ទស្សនិកជនជាទីមេត្រីតទៅតងទៅនឹងព័ត៌មានកីឡាជាតិគឺតទៅតងទៅនឹងក្រុមអ៊ុយ19នារីកម្ពុជាបានត្រូវជប់ក្រុមឡាវនៅក្នុងការប្រកួតបាល់ឆាក់ពិរង្វាន់ AFF U19 Women Championship 2023នៅរុស្ស៊ីនេះវេលាម៉ោង3:30នាទីដោយការប្រកួតនឹងធ្វើឡើងនៅប្រទេសឥណ្ឌូនេស៊ីក្រុមបាល់ទាត់ជម្រើសជាតិនារីអាយុក្រោម19ឆ្នាំកម្ពុជាបានត្រូវជប់ក្រុមជម្រើសជាតិនារី U19 ឡាវនៅវេលាម៉ោង3 សមាគមនីតិរុសៀលថ្ងៃទី5ខែកក្កដានេះនៅក្នុងចំណុចបើកឆាកការប្រកួតពារព័ន្ធបាល់ទាត់នារីអាយុក្រោម19ឆ្នាំប្រចាំតំបន់អាស៊ីគ្នេឆ្នាំ2023ដែលការប្រកួតធ្វើឡើងនៅប្រទេសឥណ្ឌូនេស៊ីនេះគឺជាការប្រកួតដំងងរបស់ក្រុមចម្រើសជាតិបាល់ទាត់នារី U19 កម្ពុជាស្ថិតនៅក្នុង Pool A ដែលមានបក្ខភាព4ក្រុមរួមមានក្រុមកម្ពុជាឡាវទីម័រខាងកើតនិងក្រុមម្ចាស់ផ្ទះឥណ្ឌូនេស៊ីការប្រកួតនេះធ្វើឡើងពីថ្ងៃក្រោយលោកប្រាក់វុធីគ្រូបង្វឹកក្រុម ចម្រេចិតអូ19នារីកម្ពុជាបានដឹកនាំក្រុមទៅដល់ប្រទេសដូនេស៊ីកាលពីយប់រំលងអត្រិកឈើនចូលថ្ងៃទី3ខែកក្កដាកន្លងទៅគួរនឹងផងដែរថាព្រឹត្តិការណ៍នេះគឺមាន10ប្រទេសចូលរួមនិងបែងចែកជា3ពូលខណៈ2ពូលទៀតមានតែ3ក្រុមប៉ុណ្ណោះក្នុងមួយពូលក្នុងការប្រកួតនោះដោយពូល B គឺមានក្រុមវៀតណាមម៉ាឡេស៊ីនិងសិង្ហបុរីហើយពូល C គឺមានក្រុមថៃមីយ៉ាន់ម៉ានិងហ្វីលីពីន ចំពោះកម្មវិធីប្រគល់របស់ក្រមជំរើសជាតិនារីកម្ពុជាបន្ទាប់ពីជប់ក្រមឡៅនឹងត្រូវជប់ក្រម U19 ទីល្ងាចកើតនៅថ្ងៃទី7ខែកក្កដាមុនប្រកួតចុងក្រោយនៅក្នុងពូលជាមួយនឹងក្រមប្រចាំប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃទី9ខែកក្កដាឆ្នាំ2023ខាងមុខនេះ